สวัสดีบ่าวๆทั้งអស់គ្នាតោះថ្ងៃនេះខ្ញុំធ្វើវីដេអូមួយបង្ហាញពីវីតាមីនក្លូតាដល់8ឆ្នាំដែលជាវីតាមីនទឹកដោះគោញ៉ាំជាមួយស្បែកអេសអបឬថ្លាពីខាងក្នុងមកក្រៅចា៎ហើយម្យ៉ាងវិញទៀតជួយស្បែកបបោះយើងនឹងក្មេងជាងវ័យបំបត្តិមុននឹងអាចរុយធ្វើឲ្យសក់ដុះមកវែងជាមួយកញ្ចក់ដៃចប់ជើងឲ្យរឹងមាំជាពិសេសស្ត្រីដែលមករដូវអត់ទៀងឬក៏រៀងរដូវយូរខែ ញ៉ាំអស់មួយទៅពីរប្រអប់ធានាថារដូវដើរទៀងវិញចា៎ហើយក្នុងមួយប្រអប់របស់វាគឺមានសាមសិបគ្រាប់ញ៉ាំបានសាមសិបថ្ងៃហើយរបៀបញ៉ាំបងប្អូនញ៉ាំមួយថ្ងៃមួយគ្រាប់មុនពេលចូលគេងញ៉ាំជាមួយទឹកដោះគោឆៅក៏បានឬក៏ញ៉ាំជាមួយនឹងទឹកធម្មតាក៏បានដែរណាចា៎ហើយសម្រាប់តម្លៃវិញក៏ពិសេសដែរខ្ញុំមានប្រម៉ូសិនចាប់តម្លៃពេញ35ដុល្លារក្នុងមួយប្រអប់ណា ឥឡូវ នេះ ខ្ញុំ មក ចូល តម្លៃ 50 អ្នក ដំបូង ណា អញ្ចឹង មក បង ទិញ ឲ្យ តន់ ក្នុង មួយ ប្រអប់ សល់ ត្រឹម តែ 25 ដុល្លារ ទេ ព្រី ដឹក ចា 25 ដុល្លារ ព្រី ដឹក តម្លៃ ពេញ 35 ដុល្លារ ចា អញ្ចឹង ញ៉ាំ ទៅ ធានា ថា មិន ប៉ះ ពាល់ ដល់ សុខភាព អី បាន របស់ ខ្ញុំ គឺ បោះ ថៃ សត តែ ម្ដង ចា មាន បាក់ កូន មាន អី ត្រឹម ត្រូវ ណា ចា ចង់ បាន អាច call តាម រយៈ លេខ ទូរស័ព្ទ របស់ ខ្ញុំ ផ្ទាល់ ឬក៏ comment នៅ ក្រោម វីដេអូ ចា អរគុណច្រើន